Ok, chào mừng su hello សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube បាទហើយតាមរយៈវីដេអូនេះខ្ញុំបាទនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការជីកបាទពីរបៀបនៃការជីកកម្រាលព្រំនៅលើមេឃណាខ្ញុំនឹងធ្វើបង្ហាញតែម្ដងតើគេធ្វើម៉េចបានយើងជីកកម្រាលព្រំនៅលើមេឃបានណាអញ្ចឹងអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាមើលពីរបៀបនៃការធ្វើវាជាមួយនឹងខ្ញុំបាទណាតាឥឡូវអ្នកទាំងអស់គ្នាសូមទស្សនារបៀបនៃការធ្វើកំជីកបាទរបៀបនៃការជីកលើកម្រាលព្រំនៅលើមេឃតែម្ដងអូខេអ្នកគ្នានេះគឺជាកម្មវិធី kinemaster នេះកម្មវិធី kinemaster ឥឡូវយើងចូលមកចូលមួយនឹងកម្មវិធីនឹងមកអូខេបន្តមកទៀតបងប្អូនទាំងអស់គ្នាបាទយើងទៅបង្កើតនៅវីដេអូតែម្ដងទៅអូខេអញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាចុចយកកន្លែង background ពណ៌មេឃអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចយកកន្លែង media បាទហើយចុចយកកន្លែង background ដើម្បីដាក់អូខេហើយបងប្អូនទាំងអស់គ្នាដាក់ពណ៌ណាដែលស្តៀងនឹងពណ៌មេឃផ្ទៃមេឃណាឥឡូវយើងចុចយក background សិនចាំដាក់ពណ៌ក្រោយយើងចុចលើ background ដែលដាក់មកហើយចុចលើទៅនេះបាទមើលសញ្ញាខ្ញុំប្រាប់ទៅបន្តមកយើងមើលពណ៌ណាដែលស្តៀងនឹងពណ៌ផ្ទៃមេឃអូខេពណ៌មួយនេះចុះអូខេបន្តមកយើងទាញវាទៅទាញវារាងធំតិចណាអូខេប៉ុណ្្នឹងហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចយកកន្លែង layer ហើយយកកន្លែង media បន្តមកបងប្អូនអរគ្នា add នៅ background មេឃនេះ background មេឃដែលយើងដាក់ណាអ្នកទាំងអស់គ្នាអាចទៅ download នៅក្នុង TubeMart បានហើយវាយពាក្យថា cloud បាទ cloud បាទ cloud នោះគឺមានន័យថាពពក cloud no copyright បាទ cloud green screen no copyright ហើយបងប្អូនទាំងអស់គ្នាចុចយកសញ្ញាត្រង់នេះបាទបន្តមកចុចសញ្ញាត្រង់នេះមកបាទអូខេបន្តមកទៀតបងប្អូនទាំងអស់គ្នាចុចលើវីដេអូដែលយើង add មិញនេះហើយបងប្អូនចុចយកកន្លែងជ្រុង marquee អូខេហើយចុចយកកន្លែង enable បាទបន្តមកទៀតយើងធម្មតាវិញហើយយើងចង់ដាក់ឲ្យវាស្អាប់ក៏បានដែរចុចយកកន្លែងជ្រុង marquee យើងសេរីវាទៅអូខេអូខេយើងសេរីវាបន្តិចណាអូខេហ្នឹងហើយយើងអាចសេរីវាពណ៌អញ្ចេះបានដែរណាអូខេហើយបន្តមកបងប្អូនទាំងអស់គ្នាត add នៅកម្រាលព្រំដែលយើងធ្វើការ download អូខេនេះកម្រាលព្រំអូខេអូខេ add នៅកម្រាលព្រំមកអូខេបន្ទាប់ពី add នៅកម្រាលព្រំហើយបងប្អូនទាំងអស់គ្នាទាញវាឲ្យឆ្ងាយតិចមកអូខេទាញវាឲ្យវែងដល់ឲ្យស្មើគ្នាមកស្មើនេះមកអូខេហើយបន្តមកទៀតបងប្អូនបងប្អូនគ្នាទៅ add នៅចុចយកកន្លែង layer ហើយយកកន្លែង media អូខេហើយបន្តមកបងប្អូនទាំងគ្នាទៅដាក់នៅសកម្មភាពដែលយើងបានធ្វើការថតអូខេឥឡូវយើងដាក់មកយើងកាត់តិចសិនបាទស្មើនឹងមកហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាចុចយកលើវីដេអូហ្នឹងហើយអូសចុះក្រោមយកកន្លែងជ្រុង marquee ហើយចុចយកកន្លែង enable បាទបន្តមកយើងអាចសេរីវាតិចមកអូខេអូខេសេរីចេះមកអូខេអូខេតទៅទៀតយើងអាចបន្រួមរូបនេះឲ្យតូច
ឲ្យដល់ស្មើហ្នឹងបាទយើងអាចរួមវាតូចមកបាទហ្នឹងហើយយើងក៏អាចសេរីផ្ទាំងនេះបានឲ្យវាធំបន្តិចមកហ្នឹងហើយប៉ុណ្ណេះណាអូខេប៉ុណ្ណឹងក៏បានដែរណាហើយបន្តមកដើម្បីធ្វើវាហោះតាមដូចគ្នាអ្នកនរគ្នាចុចយកលើវីដេអូនេះមួយមកហើយអ្នកនរគ្នានឹងឃើញពាក្យថា overall animation អូខេហើយយើងចុចមើលយកអាណាដែលវាអង្គើតាមហ្នឹងហើយអូខេឥឡូវយើងយករូបនេះចុះល្អជាងបន្តមកទៀតអ្នកនរគ្នាจะយកលើរូបនេះទៀតមកហើយយើងយកដូចគ្នាអូខេសិនមើលទៅសិនអានេះមិនដាក់មួយណាអានេះមិនអូ tracking អញ្ចឹងអ្នកនរគ្នាយកអាកន្លែង tracking ដូចគ្នាមកអូខេ tracking ហ្នឹងហើយឥឡូវយើង play បន្តិចមកអូខេអញ្ចឹងយើងអាចបញ្រួមវីដេអូនេះឲ្យតូចតិចមកបាទឲ្យចំកណ្ដាលអូខេតោះយើង play អូខេឥឡូវយើងដូចថាយើងមិនដាក់ទៅល្អជាងអានេះណាដោះចេញណាអូខេដោះអានេះចេញមួយយកកន្លែង noun ធម្មតាហើយយកកន្លែងអានេះធម្មតាវិញយកកន្លែង noun ណាបាទល្អជាងអូខេបន្ទាប់មកយើងឲ្យវារត់តាមយើងឲ្យរត់តាមថារត់ហោះមកអូខេហើយយើងចង់ដាក់នៅប្រភេទវីដេអូមុនសិនឥឡូវយើងដាក់នៅប្រភេទវីដេអូចុចលើប្រភេទវីដេអូមកបន្ទាប់មកអ្នកនរគ្នាចុចយកកន្លែងប្រភេទវីដេអូដែលយើងដាក់មាញ់មកហើយយកកន្លែងកូនសូដែលសញ្ញាកូនសូបន្ទាប់មកយើងអូសវីដេអូចុះឡើងដាក់ស្មើហើយយើងចង់ហោះឧបមាថាយើងដាក់ទាញមកចេះមកអូខេបន្ទាប់មកយើងទៅដាក់នៅផ្ទាំងអានេះមួយទៀតដាក់ដូចគ្នាយើងយកកន្លែងកូនសូដែលនេះហើយយើងអូសវាឲ្យដល់ស្មើរូបភាពយើងមកបាទអូខេអញ្ចឹងយើងខត់នេះទៀតមកបន្ទាប់ទៀតយើងចុចយកកន្លែងកូនសូទៀតយើងអូសវាឃើញមិនដូចហោះទៅណាហ្នឹងហើយអ្នកនរគ្នាអាចរៀបចំបានណាហើយអ្នកនរគ្នាจะយកលើកម្រាលព្រំម្ដងទៀតហើយយកកន្លែងកូនសូដដែលណាឲ្យវាដូចគ្នាអូខេអូខេឥឡូវយើង play មើលបន្តិចតើវាមិនដែរអូខេអញ្ចឹងយើងហោះតមណាអូខេហ្នឹងហើយអូខេបន្ទាប់មកយើងចុចកន្លែងកូនសូដែលទៅណាអ្នកនរគ្នាចង់ធ្វើហោះតាមណាទៅណីយល់ណាចុចកន្លែងកូនសូមកយើងអូសមកមុខបន្តិចចេះមកហើយយើងចុចយកកម្រាលព្រំដដែលហើយយើងចុចយកកន្លែងកូនសូនេះបន្ទាប់មកទាញកម្រាលព្រំនេះឲ្យមកដល់យើងចេះអូខេបន្ទាប់មកយើងធ្វើសឹមណាអ្នកនរគ្នាធ្វើដែលឲ្យយើងហោះអូខេយើងធ្វើបានហើយយើងធ្វើការ save បាទអូខេ save មកអូខេអញ្ចឹងវីដេអូហ្នឹងគឺរួចរាល់ហើយអូខេអ្នកទាំងអស់គ្នាហើយខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការជិះកម្រាលព្រំនៅលើមេឃរួចរាល់ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះនៅវីដេអូមួយហ្នឹងហើយខ្ញុំបាទក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្ររាល់ Channel YouTube របស់ខ្ញុំបាទហើយបើសិនជាមានចម្ងល់អាច comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានបើសិនជាពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមចុច like ដើម្បីមានកម្លាំងចិត្តធ្វើនៅវីដេអូបន្ថែមទៀតបើសិនជាមិនទាន់បានចុចនៅ subscribe សូមចុចនៅ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីអូខេឥឡូវខ្ញុំបាទPro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ